បាទអ្នកជូនប៉ុនដល់អ្នកទីក្នុងមណ្ដាយសង្គម YouTube ថ្ងៃនេះពីជាដំណឹងល្អមែនតើដោយសារថា Honda NCX Cambodia បានជំនំណឹងជាផ្លូវការនៅម៉ូតូ மா Series ឆ្នាំយើងអាចនិយាយបានថាវាជា version 2023ទីសស្គូប 2i 2022បានចេញទៅហើយកាលពីឆ្នាំទៅតែ4ទៀតយើងអាចថា version 2023ណាអ្នកទាំងអស់គ្នាជាច្បាស់ Honda Scoopy Series Scooter Series Champ 2023នេះគឺវាមានពីរភេទដែលមាន Scoopy i Pristine និង Scoopy i Classic 12 ចឹងតែទាំងអស់គ្នាដូចបានទស្សនានៅក្នុងវីដេអូខ្ញុំនេះអញ្ចឹងខ្ញុំធ្វើវីដេអូនេះសង្ឃឹមថាវាជាវីដេអូមុនគេនៅក្នុងការ mong hop វីដេអូអំពី Honda Scoopy i ស៊េរីឆ្នាំ2023ជជួនទៅដល់បងប្អូនអស់ឲ្យទស្សនាព្រោះតែ Honda NSX Cambodia ទៅតែជុំនឹងនឹងបរោះបច្ចុប្បន្នទីមុននឹងទេតែតាម website ផ្លូវការរបស់ Honda NSX Cambodia ដែលជា website ដែលអាចស្វែងពីហងឡាត្រឹម Honda Click Honda Beat Honda Summer X ជាដើមមកនឹង CBR បាទ PCX អញ្ចឹងណា ខ hay... ្ញុ well. point point ំគិតថាម៉ូត playing... ូនឹងមួយនឹងខ្ញុំហៅប្រហែលដែរថាវាប្រកបជា Honda Scoopy ឯងឫសាអីគេសាពីស្អីក្ចិញមីតក្ចិញអវែលក្ចិញអាសង់ក្ចិញនេះថា Scoopy នឹងមួយទេឥឡូវនឹង Scoopy មិនប្រកបមែនឥឡូវនឹង Honda Scoopy i series ឆ្នាំ version 2023គឺມັນចិញហីអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញពីរូបរាងវាទាំងពីរដែលមាន Scoopy i Pristine និង Scoopy i Classic របស់ពី series ឆ្នាំ2023នេះដែលវាមានកង់កម្ពុជាណាយាយថាដល់អឺវាមាន12កង់អ ក្នុងកង់មួយក្នុងកង់វូម៉ូ1ហ្នឹងណាបាទងាយខ្ញុំអាចពីបកប្រែគេទេដល់តែភាសាអង់គ្លេសហើយមួយទៀតវាមាន66ហ្នឹងគឺសម្រាប់យើងខ្ជួរអីវ៉ាន់ឬក៏ខ្ជួរ mua នៅក្បាលម៉ូតូស្អាតតែវាកឹបទៀតមើលមែនតើណាហើយចំពោះការចំណាយផ្សេងផ្សេងផ្សេងទៀតបងប្អូនអាចទស្សនាក្នុងវីដេអូខ្ញុំនេះបានខ្ញុំនឹងកោះ២រូបរឿងវិតមូតចែកជូនបងប្អូនអស់ទីទស្សនាហើយមួយវិញទៀត net of key men piece specific ក្នុងបីរបស់ម៉ូតូនឹងអាចចូលក្នុង decision ខ្ញុំដើម្បីឆែកពី specific របស់ Honda Scoopy i series ឆ្នាំ2023នេះបានហើយមើលវិញទៀតបើចង់ដឹងពីតម្លៃ complete comment ខ្ញុំនឹងឆែកតម្លៃជូនចំពោះ Honda ដែលនៅចិត្តខ្ញុំដើម្បីឆែកជូនតម្លៃបងប្អូនរបស់ខ្ញុំទូស្នាតម្លៃទីផ្សារវាសល់ប៉ុណ្ណាមិនសល់គឺបើប៉ុណ្ណាដែលទើបចេញមកអញ្ចឹងអាចនឹងដឹងថាតម្លៃវាប៉ុណ្ណា ចឹងខ្ញុំនឹងធ្វើវីដេអូផ្សាយធ្វើវីដេអូមុនគេចែកជូនបងប្អូនទស្សនាដូច្នេះកុំភ្លេចចុច subscribe ហើយនឹង comment នឹង share វីដេអូនេះផងព្រោះខ្ញុំនឹងធ្វើវីដេអូនេះចែកជូនដល់បងប្អូនរបស់ខ្ញុំឲ្យបានយល់អំពីរុករាំងបង La Scopa 2 Season 2023នេះនៅពេលដែលមុនពេលដែលបងប្អូនទៅជិះររផ្ទិញ state ស្អាតណាខ្ញុំគត់នឹងនិយាយបែបហ្នឹងឯងតែម្នាក់ទាំងអស់ខ្ញុំនឹងច្បាស់តទៅទស្សនាតអំពីរង La Scopa 2 Season 2023នេះចឹងតែទាំងអស់ខ្ញុំកុំភ្លេចទស្សនានៅវីដេអូ ទាំងមូលឲ្យជលចាត់ដើម្បីរੂសទស្សនារូបរាងរបស់ Honda Scoopy Season 2023នេះណាចឹងកុំភ្លេចជួយចាប់ Subscribe និង Like Comment ហើយនិង Share ទៅដល់អ្នកទាំងអស់គ្នាផ្សេងទៀតដើម្បីគាត់តอมបានទស្សនាដើម្បីមើលរូបរាងរបស់ Scoopy Season 2023ទាំងអស់គ្នាក្នុងវីដេអូសូមចាប់បានណាអរគុណបងប្អូនទាំងអស់គ្នាតែកុំត្រូវឆានែលខ្ញុំតាំងពីដើមកឡុងមកអូខេចឹងជួបគ្នាវីដេអូវគ្គបន្ទាប់ទៀតបាយបាយ